ីប្រាប់ប្រមាណដងហើយថាកុំឲ្យច្រៀងនៅក្នុងម៉ោងធ្វើការនៅក្នុងហាងម៉ាក់ខ្ញុំហ្នឹងដឹងអត់ថាវារំខានព្រោះខ្ញុំគិតថាភ្នៅរបស់យើងគាត់ចូលចិត្តហ្នឹងណានាងទោះអ្នកណាចូលចិត្តក៏ដោយតែយើងជាកូនស្រីម្ចាស់ហាងយើងមិនចូលចិត្តស្ដាប់បានអត់ចា៎អ្នកនាងខ្ញុំនឹងឈប់ច្រៀងនៅពេលដែលមានភ្នៅនៅក្នុងហាងទៀតហើយបានហើយឥឡូវទៅរៀបចំឈុតអាហារ3ឈុតដែលឆ្ងាញ់ជាងគេមកហើយកុំភ្លេចបានណាផែនខែផោះខ្ញុំមួយផងចា៎អ្នកនាងចា៎មិនក្អែងហើយនាងថាកូនទាអញ្ចឹងឯងមិនដែលឮពាក្យថាកូនទារੂអក្រក់ទេអីអូអញ្ចឹងហ៎ណាស់ហើយអកលីដាក់ឃីងនោះអី